សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំមានមុខម្ហូបថ្មីមកបង្ហាញជូនគឺឆាក្តៅគ្រឿងក្នុងមាន់ពងមាន់ណាគ្រឿងផ្សំមានដូចជាម្រះព្រៅស្លឹកក្រូចហើយពងមាន់លាយជាមួយកាសាវាហ្នឹងកន្លះគីឡូម្ទេសខ្ទឹមសទឹកអំពិលទុំស្ករសគ្រឿងបុកប៊ីចេងទឹកត្រីហើយផ្ដើមធ្វើទាំងអស់គ្នាណានេះខ្ទឹមសMạch thô khát mà lại